ជំរាបសួរបងប្អូនចាចេញវីដេអូតិចព្រោះអីចិត្តដល់ថ្ងៃចាប់ប្រម៉ូសិនណាបងប្អូនណាប្រម៉ូសិនសារ៉ាសម្បត្តិគូស៊ីនិងប្រម៉ូសិនឈុត Cosmetic តិចឈុត100ដុល្លារចាហើយ Cosmetic ក៏យើងមានតាមប្រម៉ូសិនបងប្អូនចង់បានប្រម៉ូសិនឈុត100ក៏បានឈុត60ក៏បានឈុត35ក៏បានគឺមានគ្រប់ប្រម៉ូសិនបងប្អូនណាអញ្ចឹងបងនឹងសល់មួយថ្ងៃទៀតចប់ថ្ងៃហ្នឹងថ្ងៃណានេះថ្ងៃទី13អូខេថ្ងៃ28ចាប់ប្រម៉ូសិនបងប្អូនណាថ្ងៃ28ចាប់ប្រម៉ូសិនហើយសល់មួយថ្ងៃទៀតទាំងដូចជា15ថ្ងៃទៀត10ថ្ងៃជាងទៀតហ្នឹងគឺចប់10ថ្ងៃជាងទៀតគឺចប់ប្រម៉ូសិនអញ្ចឹងបងប្អូនលឺលឿនទាំងអស់គ្នាណាពួកឯងប្រម៉ូសិនហ្នឹងគឺចំណេញច្រើនមែនតើស្រ័យសម្បត្តិគូស៊ីបងប្អូនដឹងហើយសម្រាប់បងប្អូនមានបញ្ហាឬដងបាតដុំគីដុសសាច់ច្រមុះជាក្បាលហិតហើយអកម្លាំងសាកុខចោពូឡានជាងស្លាក់ស្ពឹកដៃស្ពឹកជើងហាមដៃហាមជើងចាគីគ្រប់ប្រភេទជួយបានណាសម្បងផ្នែកកតុយឆ្លែផ្នែកគឺជួយបានជាកប្រាក់ជួយវិញលើឈាមទឹកនោមផ្អែមទឹកនោមប្រៃហ្នឹងគឺស្រ័យសម្បត្តិគូស៊ីពូកែជួយបងប្អូនបានណាហើយសំខាន់ញ៉ាំទៅស្អាតស្អាតគ្មានជាងវេទងាចាស់ជួមឈាមក៏ជួយបានដែរណាអ្នកជួមឈាមហូបទឹកក៏បានដែរចាអញ្ចឹងស្រ័យសម្បត្តិគូស៊ីចាមានប្រម៉ូសិនបងប្អូនណានេះ2កំប៉ុងនេះ76ដុល្លារបងប្អូនណា2កំប៉ុង76ដុល្លារហូបបាន2ខែតែ2ខែជាងតាមសុខភាពអ្នកជំងឺមានប្រម៉ូសិនពិសេសគឺថែមនេះ BB cream ការពារកម្ដៅថ្ងៃប្រើបានទាំងប្រុសទាំងស្រីចាភេទទី2ភេទទី3គឺគាត់ប្រើបានទាំងអស់ណាចា BB cream នេះគឺលាបការពារកម្ដៅឡាអីរួចថ្ងៃណាគាត់មួយដបនេះ3មួយទីបនេះគឺ30ដុល្លារប៉ុន្តែថែមជួយនឹងឈុត76ដុល្លារ3មុខនេះតែ76ណាឥឡូវបងយកស្រ័យសម្បត្តិ4កំប៉ុងសារ៉ាសម្បត្តិគូស៊ី4កំប៉ុងណា4កំប៉ុង152ដុល្លារ4កំប៉ុង152ហូបបាន4ខែទៅ6ខែមានប្រម៉ូសិនពិសេសគឺថែមច្រើនមែនតើនេះ BB cream គឺថែមជូន1 30ដុល្លារតែនតែនតែនពិសេសមែនតើនេះគឺឈុតព្យាបាលសង្វាក់អាព្យាបាលជ្រួញទៀតបងនេះគឺឈុតព្យាបាលជ្រួញបកាលេខ1គឺម៉ាស់សារ៉ាសម្បត្តិឯកទេសជ្រួញបកាលេខ1ឯង1 40ដុល្លារថែមជូន1ទៀតនេះគឺឯកទេសដុសមុខឲ្យសហើយខាត់ហើយព្យាបាលសង្វាណាចាំ1 20ដុល្លារណាហ្វូមកាកឡាគូថៃជូន1ទៀត1ទៀតចុងក្រោយគឺស្ដាច់សាប៊ូបងប្អូនណាតែននេះសាប៊ូព្យាបាលបញ្ហាមុនរោលមុនខ្នងសែងកលមោះឬក៏ខ្លាញ់មុខខ្លាញ់អីហ្នឹងគឺពូកាលេខ1មកដុំទៅ10ដុល្លារទេណានេះបងប្អូនណាគឺឈុត152ស្រ័យសម្បត្តិគូស៊ី4កំប៉ុងគឺថែមប៉ុណ្ណឹងអូការថែមច្រើនមែនតែនបងប្អូនណាចាអញ្ចឹងរឿងរាល់ប្រមូលសិនសោះ10ថ្ងៃទៀតទេចាចប់ហើយឥឡូវបងប្អូនមួយឈុត100មានខ្លះអូអស់ចានេះរាជនីស្បាយសប្រចាំក្រុមហ៊ុនសុខភាពជាតិអ្នកជិតចូលរោងការប្រាណគឺសមកណា125ដុល្លារឥឡូវខ្ញុំមើលឲ្យបងប្អូនមើលឈុត100ឈុត100មាន8មុខណា Cosmetic របស់ក្រុមហ៊ុនគឺដាក់ជូនបងប្អូនទាំងអស់8មុខគិតទៅមួយមុខតែ12ដុល្លារ5កាក់ឯង12ដុល្លារ5កាក់12ដុល្លារ5កាក់គឺចំណេញមែនតើបងប្អូនណារស់រានលឿនលឿនឈុតដល់8មុខមានឯខ្លះរាជនីស្បាយស1ក្រែម Organic 1ពិសេសណាសេរ៉ូមខូឡាជែនដើមសេរ៉ូមសាច់ចាំ1រាជនីស្បាយស125ក្រែមអ organic 130សេរ៉ូមខូឡាជែនសេរ៉ូមសាច់ចាំសេរ៉ូមព្យាបាលជួយបរិសុទ្ធមុខ180តែនតែនតែនឈុតលេមេជីកព្យាបាលបញ្ហាមុខគ្រប់ប្រភេទចាគ្រប់ប្រភេទតែម្ដងដកតាមមុនអកមូនអត់ទទួលទេកែប៉ុណ្ណឹងគឺទទួលបានទាំងអស់150ដុល្លារBB cream ពិសេសមែនតើចាដែលការពារកុំឲ្យឡើងរួចថ្ងៃណាគាត់នឹង130ដុល្លារនេះសាប៊ូអូលីវ1 10ដុល្លារអានេះហ្វូមការក្លាក់120ដុល្លារនេះម៉ាស់សារ៉ាព្យាបាលជ្រួញឯកទេសព្យាបាលជ្រួញ140ដុល្លារទាំងអស់នេះ8មុខនេះបងប្អូនណា8មុខនេះតម្លៃ300ដុល្លារតែលក់ជូនបងប្អូនតែ100ដុល្លារតែប៉ុណ្ណោះនៅសល់10ថ្ងៃជាងបងប្អូនណា10ថ្ងៃជាងទៀតគឺចាប់ប្រម៉ូសិនហ្នឹងឯងអញ្ចឹងសម្រាប់បងប្អូនដែលចង់ចំណេញឈុត Cosmetic បានទាំងឈុតមុខឈុតខ្លួនឈុតសាប៊ូឈុតសង្វាបានមួយសែតណាឈុតមុខឈុតខ្លួនឈុតសង្វា
គឺឈុតសាប៊ូមានទឹកអស់ជូនបងប្អូនតែម្ដងតែ100ដុល្លារទេចាលឿនលឿនណាចាអញ្ចឹងសូមនិយាយពាក្យថាប្រយោជន៍តែបងប្អូនបានឈុតនេះទៅប្រើជួមឈាមជួមជួមធម្មតាជួមកម្ដៅថ្ងៃជួមសារប្រផអាចរុយមុនខ្ទុមុនដបមុនធំធំមុនកប់មុនកាស្បូនជ្រួញខ្លាំងបរហោងខ្ទុបរហោងខ្មោតមុខខ្មោតមុខបរហោងរួមធំធំពូកាលេខ1បងប្អូននិយាយទៅប្រើទៅអ្នកតងអ្នកកងជ័យប្រើទៅស្អាតណាស់ហើយបានមកសខ្លួនទៀតនេះសខ្លួននេះសង្វាអឺនេះជ្រួញបានគ្រប់ទាំងអស់កុំចាំយូរបងប្អូនណាសល់10ថ្ងៃជាងទៀតទេបងប្អូនត្រូវការឆាតចូលពេទ្យឬតាក់តងតាមលេខទូរស័ព្ទដែលខ្ញុំដាក់ខាងលើបងប្អូនណាលឿនលឿនរាល់ទាំងអស់គ្នាណាចិត្តចាប់ប្រម៉ូសិនថ្ងៃ28ខែ12បិទប្រម៉ូសិនតែម្ដងបងប្អូនណា28ខែ12បិទប្រម៉ូសិនហ្នឹងអញ្ចឹងកុំភ្លេចណាចង់បានស្បែកមុខស្អាតមកទួខ្លួនចង់បានសុខភាពល្អលឿនលឿនប្រផុសសម្បត្តិធម្មជាតិដែលមានទទួលស្គាល់ដោយក្រសួងសុខាភិបាលមានចូលរបបតែគុណភាពមិនត្រូវមានបិទលេខបញ្ជីការរាល់ប្រផុសទាំងអស់ណាផលិតផលគ្រប់មុខមានលេខបញ្ជីការទាំងអស់បងប្អូនអរគុណចា៎បងប្អូនជម្រាបលា